ព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រព្រះសហគមន៍កាតូលិកកម្ពុជាភូមិភាកភ្នំពេញលេខ052 2021អផគោរពជូនលោកឪពុកជាទីស្រឡាញ់បងប្រុសបងស្រីជាទីរាប់អានបងប្អូនគ្រឹះបរិស័ទជាទីមេត្រី នៅថ្ងៃទី15ខែមេសាឆ្នាំ2021ម្សិលមិញខ្ញុំបានកោះប្រជុំអនុគណៈកម្មការសកម្មភាពមនុស្សធម៌សង្គ្រោះបន្ទាន់ក្នុងពេលនៃការឆ្លងរាលដាលមេរោគ Covid-19 និងការបတ်គត់រាជធានីភ្នំពេញនិងខេត្តតាមោដើម្បីប្រយុទ្ធប្រឆាំងការឆ្លងរាលដាលមេរោគ Covid-19 សមាជិកអនុគណៈកម្មការសកម្មកិច្ចការរុស្ធ័រសង្គ្រោះមិនតាន់1លោកអភិបាលអូលីវីយេស្មីតហាសលេអ្នកសម្របសម្រួលទូទៅ2លោកអពុកបូជីចាស៊ួនហងលីអ្នកសម្របសម្រួលមណ្ឌលសកម្មភាពភ្នំពេញថ្មី3លោកអពុកឆាត់សិរី អ <imdling> ្នកសម្រ <kiicha necessary> ាប់សម្រ <todas> ួលមណ្ឌលសកម្មភ <ainlu> ាពភ្នំពេញខန်းជើង 4. លោកអពុកដាមីញ៉ាំងផានរអ្នកសម្រាប់សម្រួលមណ្ឌលសកម្មភាពភ្នំពេញខန်းត្បូង 5. លោកអពុកសេរីប្រម៉ងវីរយជ័យអ្នកសម្រាប់សម្រួលតំបន់ចំប៉ាក្នុងច្បារអំពៅ 6. លោកអពុកជីអូរ៉ានី កាតូលិកអ្នកសម្របសម្រួលមណ្ឌលសកម្មភាពតាក់ម៉ៅ7លោកគឹមរតនាប្រធានអង្គការការីតាស់កម្ពុជា8លោកល ੌਰ ិនអេលីអូទីកាតូលិកមីសិនអូស្ត្រាលី9លោកវិជ័យបណ្ឌិតជួងសាវឿនអ្នកសម្របសម្រួលសេវាកម្មសុខភាព10 លោកសួនសារឿនការិយាល័យយុវជនអ្នកสำรวจสำรวจการใช้จ่ายស្បៀងอาหาร11លោកអនវិចិត្រគណៈកម្មការសូមស្វាគមន៍ភ្នំពេញថ្មីអ្នកสำรวจสำรวจរក្សាសំភារៈនិងอาหาร12លោកលីសវណ្ណាការិយាល័យផ្សព្វផ្សាយព័ត៌មានកាតូលិកកម្ពុជាអ្នកสำรวจสำรวจ កិច្ចការផ្សព្វផ្សាយទូទៅ13លោកហៀមចាន់នីប្រធានកញ្ញនីភូមិភៀកភ្នំពេញអ្នកសម្របសម្រួលផ្នែកហេរ៉ាញ់វត្ថុព្រះយេស៊ូវបានសួរយើងទាំងអស់គ្នាក្នុងព្រះបន្ទូលដំណឹងល្អតាមលោកយូហាននេះព្រឹកថ្ងៃសុខទី16ខែមេសាឆ្នាំ2021នេះ ព bon ្រះយេស៊ូវតតឃើញបណ្ដាជនមកតាមព្រះអង្គច្រានកកកយ៉ាងនេះទ្រង់មានព្រះបន្ទូលទៅលោកភីលីបថាតើយើងទៅរកទីញអាហារឯណាមកចែកឲ្យអ្នកទាំងនេះបរិភោគបានព្រះអង្គមានព្រះបន្ទូលដូច្នេះដើម្បីប្របងឡមើលចិត្តលោកភីលីបតាមពិតព្រះអង្គជ្រាបអំពីកិច្ចការ ដែលព្រះអង្គបំរុងនឹងធ្វើស្រេចទៅហើយលោកភីលីបតូទាទោះបីយើងយកប្រាក់200ដួងទៅទិញនំប៉័ងក៏មិនក្រាន់ដែរសូម្បីតែម្នាក់មួយដុំតូចម្នាក់មួយដុំតូចក៏មិនបានផងមានសាវកម្នាក់ឈ្មោះអង់ដ្រេជាប្អូនរបស់លោកស៊ីម៉ូនសិឡាទูลព្រះអង្គថានៅទីនេះ ក្មេងប្រុសម្នាក់មាននំប៉ាំង5ដុំនិងត្រីតូចៗ២កន្ទុយប៉ុន្តែបើមានប៉ុណ្ណឹងធ្វើមិនដេចនឹងឲ្យក្រន់សម្រាប់មនុស្សដ៏ច្រើនយ៉ាងនេះព្រះយេស៊ូវមានព្រះមន្ទូលថាសូមឲ្យគេអង្គុយចុះខ្ញុំសូមអញ្ជើញបងប្អូនគ្រីស្ទបរិស័ទកាតូលិកនិងបងប្អូនទាំងអស់ធ្វើជាសិវៈអង់ដ្រេថ្មីដោយយកអ្វីៗ ដែលយើងមានលើស២តម្រូវការផ្ទាល់ខ្លួនចែករំលែកជាមួយបងប្អូនរបស់យើងដែលកំពុងជួបការលំបាកខ្វះខាតនីពេលនេះព្រះយេស៊ូអាចបំពេញឲ្យវ័យគ្រប់យ៉ាងបានហ៊ួសពីការស្ម័ណរបស់យើងទាំងអស់គ្នាជាមនុស្សអូព្រះយេស៊ូអើយខ្ញុំជឿទុកចិត្តលើព្រះអង្គហើយនេះជាពីអធិដ្ឋានរបស់យើង ល to ោកគេបានបរិភោគឆ្អែតហើយព្រះយេស៊ូវមានព្រះមន្ទូលទៅក្រុមសាវកថាចូលប្រមូលនំប៉័ងដែលនោះសល់កុំឲ្យមានបាក់មួយដុំសោះឡើយពួកសាវកនាំគ្នារើសសំណល់នំប៉័ងទាំង5ដុំដែលបណ្ដាជនបរិភោគសល់ប្រមូលដាក់បានពេញ12ល្អីអោព្រះយេស៊ូវអើយ ខ្ញុំជឿទុកចិត្តលើព្រះអង្គហើយហើយយើងជឿថាការអស់ចាមួយបានកាត់ឡើងនៅតាមកន្លែងទាំងអស់នេះអង្គការការរិតាសកម្ពុជាចាប់ផ្ដើមផ្ដល់គ្រឿងឧបភោគបរិភោគដល់ប្រជាជនចំនួន100គ្រួសារជារៀងរាល់ថ្ងៃសម្រាប់រយៈពេល14ថ្ងៃហើយក៏មានសប្បុរសជនមួយចំនួន ក៏បានចូលរួមផងដែរខ្ញុំបានទទួលការឧបត្ថម្ភពីសពរដ្ឋជន1ពងមានចំនួន3000គ្រាប់2អង្ករមលិះក្រហមចំនួន1000គីឡូក្រាមពីសាលាវិទ្យាល័យបច្ចេកទេសសន្ត្រ្វ្រង់ស្វ័រ3បន្លែធម្មជាតិនិងអំពៅ ពីកសិដ្ឋានឋានសួរភ្នំវ៉4សាច់ជ្រូកចំនួន200គីឡូក្រាមពីកសិដ្ឋានឋានសួរភ្នំវ៉ខ្ញុំសូមអញ្ជើញបងប្អូនបើកភ្នែកបើកត្រចៀកបើកឌួងចិត្តនិងព្យាយាមបង្ហាញអំពីសញ្ញានៃសេចក្តីស្រឡាញ់របស់ព្រះជាម្ចាស់ដល់បងប្អូនចិត្តខាងកន្លែងយើងនោះនៅ តើបងប្អូនអាចចែករំលែកបន្តិចបន្តួចនៅអ្វីៗដែលបងប្អូនមានឬទេសូមចូលរួមចែករំលែកដោយអំណរសប្បាយជាមួយបងប្អូនចិត្តខាងរបស់ខ្លួនបងប្អូនចង់បរិធានមែនទេគ្រឿងបរិភោគនិងថវិកាសម្រាប់ម្ហូបอาหารសូមតាក់ទងលោកអនវិចិត្រលេខទូរស័ព្ទ092 424 232និងសម្រាប់ឧបត្ថម្ភជាថាវិការសូមតាក់ទងលោកហៀមចានីទូរស័ព្ទលេខ092 233 690បងប្អូនកំពុងស្ថិតនៅក្នុងកន្លែងឬជួបការលំបាកគ្មានអាហារបរិភោគមែនទេសូមតាក់ទងមកសមាជិក អនុគណៈកម្មការដែលមានហតឡាញខាងលើព្រះយេស៊ូយកដុំប៉ាំងមកកាន់អោះព្រះកូនព្រះជាម្ចាស់រួចប្រទានឲ្យអ្នកអង្គុយនៅទីនោះរីអែត្រីវិញព្រះអង្គក៏ធ្វើដូចនេះដែរទ្រង់ប្រទានឲ្យគេតាមតែម្នាក់ម្នាក់ចង់បានអោះព្រះយេស៊ូអើយខ្ញុំជឿទុកចិត្តលើព្រះអង្គហើយសូមឲ្យយើងម្នាក់ម្នាក់ តើជាសង្ឃហម្នេនៅថ្ងៃនេះព្រះនាងម៉ារីជាមហាខ្សត្រីនៃសន្ធិភាពពីព្រះសហគមអរិយខ្សត្រកំពុងសំឡឹងមើលមកយើងនឹងអងវព្រះជាម្ចាស់សម្រាប់យើងផងដែរព្រះយេស៊ូជ្រាបថាគេបំរងនឹងចាប់ព្រះអង្គយកទៅតាំងតាំងជាស្ដេចដូចនេះព្រះអង្គក៏យាងចាកចេញពីគេឡើងទៅលើភ្នំសាជាថ្មីតែមួយព្រះអង្គឯង ការផ្ដាល់ជូនមហូបអាហារជូនប្រជាជនជាកិច្ចការអតិភិបតិពិតមែនប៉ុន្តែជីវិតខាងផ្លូវវិញ្ញាណនិងផ្លូវចិត្តក៏ជាចំណុចអតិភិបផងដែរនៅក្នុងកាលៈទេសៈនៃបិទគតុបនេះព្រះសហគមយើងនឹងចាប់បដើមបើក Live Catholic Channel to say 2:30នាទីព្រឹកដល់ម៉ោង8យប់រួមមាន កម្មវិធីអភិបោជាការអធិដ្ឋានចំរៀងការអបរំព័ត៌មានព័ត៌មានអំពីសុខភាពនិងកិលាក្នុងផ្ទះលោកលីសវណ្ណារួមនឹងសហការីនៃ CSC សហការទទួលខុសត្រូវរួមជាមួយក្រមសេវាសុខភាពព្រះសហគមន៍ក្នុងការរៀបចំអបរំជំនឿភូមិភាគភ្នំពេញ សូមអញ្ជើញចេញទៅចុះយើងអាចធ្វើបានសូមព្រះជាម្ចាស់ប្រទានពរដល់អស់បងប្អូនថ្ងៃសុខ5កើតខែពិសាឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2564ធ្វើនៅខេត្តកកែវថ្ងៃទី16ខែមេសាឆ្នាំ2021អភិបាលព្រះសហគមន៍កាតូលិកកម្ពុជា ភូមិភិកភ្នំពេញលោកអភិបាលអូលីវីយេមីតហាសលី